នេះជាកម្មវិធីទូរទស្សន៍តាមប្រព័ន្ធអ៊ីនធឺណិតរបស់វិទ្យុអាស៊ីសេរីបាទជំរាបសួរលោកអេរ៉ាហ្វតបាទបាទជំរាបសួរលោកតាំងសារ៉ាដាបាទបាទដំណើរទស្សនកិច្ចរបស់លោកមកកាន់សហរដ្ឋអាមេរិកនេះគឺតាមការអញ្ជើញរបស់ពលរដ្ឋខ្មែរដែលកាន់សាសនាអ៊ីស្លាមនៅក្នុងទីក្រុងលូវែលនៃរដ្ឋមាសាឈូសេតដើម្បីចូលរួមនៅក្នុងកម្មវិធីបុណ្យសាសនាអ៊ីស្លាមនៅក្នុងខែរ៉ាម៉ាដាន ក្រៅពីការចូលរួមជាមួយនឹងសហគមន៍ខ្មែរកកាន់សាសនាអ៊ីស្លាមនៅទីនោះតើលោកមានធ្វើសកម្មភាពអីខ្លះដែរទៀតទេបាទបាទជាបឋមសូមអរគុណបាទលោកតាំងសារ៉다នឹងអឺឋានដឹកនាំទាំងអស់នៅក្នុងវិទ្យុ RFA របស់សហរដ្ឋអាមេរិកយើងនៅទីនេះបាទ ក្នុងនេះខ្ញុំដែលជាអ៊ីស្លាមមកដល់ទីនេះខ្ញុំបានជួបសំណេះសំណាលជាមួយនឹងបងប្អូនខ្មែរអ៊ីស្លាមយើងដើម្បីអបអរសាទរក៏ដូចជាការចូលរួមនៅក្នុងខែរមាតូនដល់បងប្អូនអ៊ីស្លាមដែលមាននៅក្នុងសហរដ្ឋអាមេរិកនេះ ប <pyatled> <sy> <S -te> <Mechanics> <sy ាទហើយ <syTop> ក្រោយបែបនេះទៀតខ្ញុំបានធ្វើការសម្ដែងសម្ណារជួបជាមួយនឹងបងប្អូនខ្មែរដែរនៅរដ្ឋ Massachusetts ហ្នឹងគឺដើម្បីធ្វើការសម្ដែងតំណងរបស់ពួកគាត់ដើម្បីធ្វើយ៉ាងណាឪពុកក៏ទាំងអស់ហ្នឹងមានការចូលរួមជាមួយបានច្រើនក៏ក៏ដើម្បីគ្រប់គ្រងទៅដល់ CNRP នៅក្នុងប្រទេសកម្ពុជាដែលជាប្រទេសចុងក្រោយរបស់យើងទាំងអស់គ្នាដែលជាប្រទេសតែមួយយើងត្រូវនាំគ្នាពៀរព្រោះយើងបាត់បង់ចម្ប៉ា នឹងបាត់បងទឹកដីកម្ពុជាក្រមហើយយើងនៅសល់តែប្រទេសកម្ពុជាមួយទេដែលជាស្រុកកំណើតចុងក្រោយរបស់ពួកយើងទាំងអស់គ្នាបាទបាទបាទអរគុណបាទលោកចេះចំណាយនៅប្រទេសកម្ពុជាវិញពលរដ្ឋខ្មែរដែលកាន់សាសនាអ៊ីស្លាមរស់នៅក្នុងប្រទេសកម្ពុជាស្រុកថ្ងៃហ្នឹងតើស្ថានភាពនៃការរស់នៅរបស់ពួកគាត់ហ្នឹងយ៉ាងម៉េចដែរបាទបាទសូមអរគុណនៅសំណួររបស់លោកបាទការរស់នៅរបស់ប្រជាពលរដ្ឋខ្មែរកាន់សាសនាអ៊ីស្លាមនៅប្រទេសកម្ពុជាមានបញ្ហាជួបបញ្ហាច្រើនដោយ មានបញ្ហាច្រើនដោយជៀកការລະបល់រកស៊ីការធ្វើការងារគឺការរៀនសូត្រគឺជួបបញ្ហាបាទ បាទតើបញ <interface> ្ហាអីខ្លះលោកអាចរៀបរាប់ត្រុសត្រុសបាននេះដែលជាបញ្ហាចម្បងសម្រាប់ពួកគេនោះបាទបញ្ហាដែលចម្បងនោះគឺដូចជាបញ្ហាអ៊ីស្លាមចូលជិះລະបបរបស់នេសាទត្រីអញ្ចឹងការនេសាទត្រីរបស់យើងมันបានគ្រប់គ្រាន់ទេដោយសារមានបងប្អូនជនជាតិវៀតណាមគាត់មកដល់ដើមអាជីពរបស់យើងនៅក្នុងប្រទេសកម្ពុជាអញ្ចឹងធ្វើដល់បងប្អូនខ្មែរអ៊ីស្លាមដែលជាអ្នកនេសាទត្រីនោះពិបាកក្នុងការរស់ស៊ីដោយសារគាត់មានឧបករណ៍មិនទំនើបដោយបងប្អូនវៀតណាមទេបងប្អូនវៀតណាមគាត់មកស្រុកយើងគាត់មានអួនមាន អញធុំធ <paling> so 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 ុំគឺចឹងគាត់អាចរស់នាសាត្រីបានច្រើនថែមទាំងយកទៅប្រទេសរបស់គាត់ទៀតចំណែកបងប្អូនអ៊ីស្លាមវិញមានរបបរបរដូចទូចទីសំណាញ់ប្រទេសបន្ទូចហ្នឹងនីសាទហ្នឹងគឺបានតែជីវភាពមិនចង់តែក្រពួនផងបាទបាទប៉ុន្តែតើអាញាធមមានការដូចថាការផ្ដោលឲ្យភាពស្មៅគ្នានៅក្នុងការនីសាទហ្នឹងតើពួកគេបានផ្ដោលលັດធភាពក្នុងភាពស្មៅគ្នាក្នុងការនីសាទហ្នឹងយ៉ាងម៉េចដែរបាទបញ្ហានេះជួបបញ្ហាលំបាកត្រង់ថានៅស្រុកខ្មែរដូចដឹងស្រាប់ហើយ អះកាសេនិសាដមានការខកគ្នាព្រោះបងប្អូនខ្មែរអ៊ីស្លាមគាត់រត់ទូចទូចទូម្បីខែនិសាដបាត់គឺគាត់មិនអាចធ្វើឯបានទេមានទូចទូចតើចំពោះវៀតណាមវិញគាត់មានខ្នងធំធំគាត់អាចធ្វើរេសាធំធំជាច្រើនដោយឃើញស្រាប់រដ្ឋាភិបាលចាប់ចាប់រອບទៅវេលាគឺមានតែវៀតណាមហ្នឹងឯងគឺនិសាដក៏ចាប់ច្រើនជាងគេនៅក្នុងប្រទេសកម្ពុជាចំណែកអ៊ីស្លាមវិញគឺស្លូតបូតមិនគេហានគឺមិនហ៊ានធ្វើទេពួតដាសារបស់អាជីវកម្មទូចទូចបាទបាទ បាទឥឡូវងាកទៅខាងវិស័យអប់រំវិញតើខាងពុរដ្ឋខ្មែរនៃកណ្ដាសាសនាអ៊ីស្លាមនឹងតើវិស័យអប់រំរបស់ពួកគាត់មានការរីកចម្រើនឬក៏យ៉ាងណាដែរបាទបាទវិស័យពូវិស័យអប់រំវិញខាងខ្មែរខ្មែរនៃកណ្ដាសាសនាអ៊ីស្លាមគឺមិនមិនសូវមានការអប់រំច្រើនទេដែលសាស្ត្រពួកគាត់អឺទីតរក្រខ្វះខ្វះជីវភាពច្រើនដែលសាស្ត្រគាត់ជាខ្មែរអ៊ីស្លាមជួនកាលគាត់ទៅរៀនទៅគេមានការរើសអើងដែលសាស្ត្រគាត់ជាអ៊ីស្លាមពួកគាត់សតូរកម្មា ហើយន be... <issions> ិយាយផ្នែកផ្នែកច្បាប់ផងហើយដោះស្រាយជីវភាពទូអក្រផងមកខំគាត់មានការលំបាកហើយមួយពីរទៀតគ្រូបង្រៀនអ៊ីស្លាមក៏គាត់បង្រៀនគឺជួយទៅតាមស្ម័គ្រចិត្តតាមក្នុងភូមិនីមួយៗអាចមានប្រាក់ខែពីរដ្ឋាភិបាលជួយដល់ពួកគាត់ទេបាទបាទលោកបានមកសហរដ្ឋអាមេរិកលោកបានដើរនៅក្នុងសហគមន៍នៅទីនេះតើពួកគេមានការជ្រោមជ្រែងយ៉ាងណាដែរដល់សហគមន៍ខ្មែរអ៊ីស្លាមនៅក្នុងប្រទេសកម្ពុជានោះបាទអរគុណខ្ញុំបានមកទីនេះខ្ញុំបានជួយពួកគាត់ <c binh, <c bác, que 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 hay គ que que el el ាត់ក៏ប <c going> ានយើងនឹងបំផុសពួកគាត់ធ្វើយ៉ាងណាឲ្យពួកគាត់នឹងជួយបានដែរបន្តិចបន្តួចសម្រាប់តដល់ស្រុកខ្មែរអញ្ចឹងហើយបានជួបមកទីនេះដើម្បីសំណេះសំណាលជាមួយពួកគាត់ហើយនឹងសំណុំពរពួកគាត់បន្តការជួយទៅដល់បងប្អូនយើងនៅស្រុកខ្មែរបន្តទៀតដើម្បីជាការលើកទឹកចិត្តដល់ពួកគាត់ពួកគាត់វេទនីនៅក្នុងស្រុកកម្ពុជាខ្មែរមិនបានគ្រប់គ្រាន់ទេក្នុងការហូបចុកតើអ្វីដែលអាចឲ្យពួកគេជួយជាចាំបាច់និងជាសំខាន់ដល់សហគមន៍ពលរដ្ឋខ្មែរឥស្លាមនៅក្នុងប្រទេសកម្ពុជានេះ បាទគោគោដៅតែពួកគាត់ហ្នឹងគឺយើងចង់ឲ្យពួកគាត់ហ្នឹងជួយជួយវិស័យដូចជាវិហារសាលារៀនក្មេងនេះបានទៅរៀនសូត្របានគ្រប់គ្រាន់ហើយនឹងជួយទៅដល់ជីវភាពខ្មែរស្លាមតែខ្លះខ្លះក្រក្រហ្នឹងឲ្យគាត់ជួយយកចិត្តទុកដាក់ផងហើយនឹងធ្វើយ៉ាងណាបើអាចជួយយកកូនខ្មែរអ៊ីស្លាមយើងដែរក្រក្រហ្នឹងដែររៀនបូកកាយហើយគ្មានលទ្ធភាពបន្តឲ្យធ្វើមិនឲ្យជួយបញ្ជូនមកបានសិក្សានៅក្រៅប្រទេសផងដើម្បីឲ្យគាត់មានចំណេះនឹងទៅទឹកដំណំជួយប្រទេសកម្ពុជាយើងតទៅទៀតបាទ បាទសំណួរមួយទៀតដូចថាយើងដឹងហើយថាមាននិស្សិតខ្មែរដែលកាន់សាសនាអ៊ីស្លាមនឹងបានចេញទៅសិក្សាដូចជានៅប្រទេសម៉ាឡេស៊ីប្រទេសឥណ្ឌូនេស៊ីហើយអ្នកខ្លះបានទៅសិក្សារហូតទៅដល់បណ្ដាប្រទេសមួយចំនួននៅក្នុងតំបន់មជ្ឈិមពុពាឯហ្នឹងនៅពេលដែលគាត់ត្រឡប់មកវិញតើគាត់មានអធិបុលយ៉ាងណាដែរសម្រាប់សហគមន៍របស់ពួកគាត់ហ្នឹងបាទ ប <Gaphando doorway Emmanuel Thé House> <speaking in Islam> ាទស <those> no <welche> <speaking and indivisible> <Hassanills> ូមអរគុណអរគុណនៅសំនួរបាទពួកគាត់បានមកដល់សិក្សាហើយគាត់បានមកស្រុកខ្មែរគឺគាត់បានជួយក្នុងសហគមន៍អ៊ីស្លាមយូរដែរប៉ុន្តែมันតានបានគ្រប់គ្រាន់ទេបាទដោយសារការទៅសិក្សានៅក្រៅប្រទេសនឹងគឺបញ្ជូនបានតិចតួចបាទអញ្ចឹងមិនតម្រូវការក្នុងការជួយក្នុងសហគមន៍យើងបានគ្រប់គ្រាន់ទេបាទឥឡូវចំពោះបញ្ហាលទ្ធិប្រជាធិបតេយ្យវិញតើពួកគេមានការអយុលដឹងយ៉ាងណាដែរហើយបានជួយរួមសកម្មភាពយ៉ាងណាដែរសម្រាប់ពលរដ្ឋខ្មែរអ៊ីស្លាមក៏ដូចជា យុវជនខ្មែរអ៊ីស្លាមនៅកម្ពុជាហ្នឹងបាទបាទចំពោះបញ្ចុន្នននេះបាទបងប្អូនខ្មែរអ៊ីស្លាមបងប្អូនខ្មែរកាន់សាសនាអ៊ីស្លាមយើងក៏ថាឥឡូវនេះមានការយល់ដឹងបានច្រើនដែរយើងបានច្រើនហើយក៏បានចូលរួមប្លុកក្នុងឆាននយោបាយហ្នឹងជាមួយនឹងយុវជនយើងហ្នឹងក៏បានចូលរួមគ្រប់វិស័យទាំងអស់ទូម្បីនៅកន្លែងណាដែរបាទតើលោកនឹងនាំយកអវ័យពីសហរដ្ឋអាមេរិកនេះទៅជួយរំលែកពួកគេនៅក្នុងប្រទេសកម្ពុជាហ្នឹងបាទ បាទខ្ញុំត្រឡប់តទៅវិញខ្ញុំនឹងយកអ្វីដែលខ្ញុំបានមកដល់ទីនេះបានឃើញថាប្រទេសសហរដ្ឋអាមេរិកមានលទ្ធិប្រជាធិបតេយ្យមានសិទ្ធិមនុស្សត្រឹមត្រូវល្អហើយពលរដ្ឋអ៊ីស្លាមនៅទីនេះមានវិហារអ៊ីស្លាមមានអីត្រឹមត្រូវគឺល្អណាស់សហរដ្ឋអាមេរិកគឺបានថាយកចិត្តទុកដាក់ដល់ក្រុមសាសនាទាំងអស់នៅក្នុងប្រទេសហើយខ្ញុំក៏សូមតាមផ្សាយបន្តិចដែរបាទបាទទៅដល់បងប្អូនយើងខ្មែរយើងទាំងអស់នៅក្នុងសហរដ្ឋអាមេរិក បាទសូមឲ្យមេត្តាជួយគាំទ្រទាំងអស់គ្នាតរទៅទៀតទៅដល់ប្រទេសកម្ពុជាទាំងផងហើយនឹងសូមឲ្យបងប្អូនទាំងអស់ចូលរួមបរិជ្ញា ទៅដល់ជួយសុខទូរទស្សន៍ស្រុកជាតិយើងនៅក្នុងប្រទេសកម្ពុជាផងបាទដើម្បីឲ្យវាមានទូរទស្សន៍នឹងគេដើម្បីឲ្យបងប្អូនយើងបានទស្សនាដូចគេដែរផងតែទុបបីបងផ្ទល់ទៅស្រុកខ្មែរក៏បានហើយយើងបងនៅតាមជួយទៅតាមរដ្ឋ state នីមួយៗនៅក្នុងសហរដ្ឋអាមេរិកក៏បានដែរកិច្ចការមួយលើទឹកចិត្តរបស់បងប្អូនយើងទាំងអស់គ្នាដែរព្រោះយើងមានតែសង្គ្រោះជាតិទេដែលយើង អររដ្ឋសារ <lequel�size> ស <the> ្ថេរភាពនឹងជួយប្រទេសកម្ពុជាយើងបានទៅពេលអនាគតបាទសូមអរគុណច្រើនលោក Air Force ដែលបានចំណាយពេលជាមួយនឹងវត្ថុអេស៊ីសេរីបាទសូមអរគុណលោកតាំងសារាសូមអរគុណសូមជម្រាបលាបាទ